សួស្តីបងប្អូនអស់គ្នាឥឡូវលោកគ្រូបន្តដល់លំហាត់លេខ២ហើយនៅក្នុងមេរៀនទំហំសមាមាត្រនិងភាគរយសម្រាប់បងប្អូនថ្នាក់ទី8ហ្នឹងអូនចូលរួមធ្វើទាំងអស់គ្នាតោះចូលលំហាត់លេខ២ហ្នឹងអូនលំហាត់នេះគឺបងប្អូនមួយចំនួនដាក់មកដឹងតែពិបាកធ្វើហើយដោយសារអត់ដឹងពីរូបមន្តអត់ដឹងពីលក្ខណៈរបស់វាអញ្ចឹងលោកគ្រូប្រាប់ពេលដែលលោកគ្រូប្រាប់ទៅអូនយកចិត្តទុកដាក់មើលអូនមើលឲ្យយល់អ្វីដែលលោកគ្រូប្រា
ន់លក្ខណៈផលធៀបស្មើតគ្នាផលធៀបស្មើតគ្នារូបមន្តវាចេះផលធៀបស្មើតគ្នា a ភាគ b ស្មើនឹង c ភាគ d ផលធៀបស្មើតគ្នាស្មើទៅមុខអាចទៅ c ទៅមុខបានស្មើទៅនឹងយកភាគយកបូកភាគយកយក a បូក c បើសិនលោកគ្រូយកភាគយកបូកជាមួយនឹងភាគយកអញ្ចឹងក៏ត្រូវដាក់ភាគបែកបូកជាមួយនឹងភាគបែកដែរលក្ខណៈរបស់វាលក្ខណៈផលធៀបស្មើតគ្នាគឺបែបហ្នឹងអូនយល់ទេអូនជឿអញ្ចឹងហ៎អូនជឿអត់ឧទាហរណ៍ឥឡូវលោកគ្រូឧទាហរណ៍ជាលេខផ្ទាល់ឧទាហរណ៍ថាឥឡូវរើសប្រភេទអីស្មើគ្នាមើលប្រភេទណាប្រភេទឧទាហរណ៍ថាឧទាហរណ៍ថាប្រភេទ3លើ5ចុះប្រភេទ3លើ5វាប្រកាសជាស្មើនឹងប្រភេទស្មើនឹង15ភាគ25ហ្នឹងឧទាហរណ៍អញ្ចឹងណាប្រកាសជាស្មើប្រភេទ2ហ្នឹងស្មើគ្នាឥឡូវអូនថ្លឹងថ្លែងប្រភេទ2ហ្នឹងស្មើគ្នាអត់អូនថ្លឹងថ្លែងប្រភេទ2ហ្នឹងស្មើគ្នាអើបើថាស្មើគ្នាឥឡូវលោកគ្រូដាក់បុកតទៅមុខតើវានៅរក្សាតម្លៃស្មើគ្នាដដែលអត់អូនមើលសញ្ញាស្មើមានន័យថាដុំទី1នេះណាកន្សោមទី1 a ភាគ b វាស្មើនឹង c ភាគ d ហើយកន្សោម c ភាគ d ហ្នឹងក៏ស្មើប៉ុណ្ណេះស្មើតម្លៃស្មើគ្នាស្មើមានន័យថា3កតាហ្នឹង3យ៉ាងហ្នឹងគឺស្មើគ្នាទាំងអស់3ដុំកន្សោម3ដុំហ្នឹងគឺស្មើគ្នាទាំងអស់អញ្ចឹងអាហ្នឹងចាំមើលស្មើលោកគ្រូដាក់ផលបូកយក3 + 15បានប៉ុន្មានអូនបាន18លោកគ្រូដាក់យកអញ្ចឹង18អានេះ25 + 5វាស្មើប៉ុន្មានអូន25 + 5វាស្មើនឹង30អញ្ចឹងសួរថា18ភាគ30តើវាអាចស្មើ15ភាគ25ទេវាអាចស្មើជាមួយនឹង3ភាគ5ទេអូនជឿថាស្មើទេបើចង់ដឹងស្មើមិនស្មើអូនសាកសម្រួលយក18ភាគ30អូនសម្រួលមើលតើលទ្ធផលឃើញ3ភាគ5ដែរអត់អូនសម្រួលមើលអូនសាកសម្រួលមើលមើលសម្រួលមើលលោកគ្រូសម្រួលសិនអឺសម្រួលនឹងប៉ុន្មានចេះសម្រួលនឹង618ចែកនឹង6 30ចែកនឹង6នេះចែក6បាន3អានេះចែកនឹង6បានប៉ុន្មានអូនចែក6បាន5អូខេអញ្ចឹងមានន័យថា3តួហ្នឹងគឺស្មើគ្នាទាំងអស់ប្រភេទទី1ស្មើប្រភេទទី2ស្មើប្រភេទទី3ប្រភេទទី3នេះវាកើតឡើងដោយសារប្រភេទទី1យកភាគយកបូកជាមួយនឹងភាគយករបស់ភាគទី2បូកជាមួយនឹងភាគយកភាគបែកបូកជាមួយភាគបែករបស់ភាគទី2អូនយល់អញ្ចឹងណាអាហ្នឹងលំហាត់ហ្នឹងគឺលោកគ្រូឧទាហរណ៍លេខជាក់ស្ដែងឲ្យអូនជឿទុកចិត្តនៅរូបមន្តនេះថារូបគេអាចអនុវត្តរូបមន្តហ្នឹងបានរូបមន្តហ្នឹងគឺមិនខុសទេនេះវាអាចអញ្ចឹងបានអឺលោកគ្រូថាអាហ្នឹងផលបូកចុះថាចុះបើផលដកបានហ្នឹងក៏អាចដែរណែប៉ុន្តែលុះត្រាតែយើងដាក់ដកព្រមគ្នាដែរបើដាក់ភាគយកដកភាគបែកយើងដាក់ដកដែរបើសិនជាលោកគ្រូដាក់ a ដក c អញ្ចឹងភាគបែកត្រូវតែដាក់ b ដក d ដែរដាក់ភាគបែកដកភាគបែកដែរអូនជឿអញ្ចឹងណាលំហាត់ហ្នឹងគឺរូបមន្តចុះបើលោកគ្រូចង់ដាក់អាប្រភេទខាងក្រោយដកអាភាគខាងមុខលោកគ្រូយក C ដក A អញ្ចឹងអានេះក៏ទៅតាមហ្នឹងដែរយកភាគបែករបស់វាដកអញ្ចឹងដែរដល់ដាក់ភាគបែកវាយក D ដក B អញ្ចឹងបានដូចគ្នាអញ្ចឹងមានន័យថាអានេះស្មើតគ្នារហូតស្មើហ្នឹងហើយគេហៅថាលក្ខណៈផលធៀបស្មើតគ្នាអញ្ចឹងអូនចាំរូបមន្តហ្នឹងមួយអូនកត់ត្រាហ្នឹងទុកមិនត្រឹមតែ2តួទេ3តួក៏បានដែរថ្ងៃក្រោយចូលប្រភេទ3តួក៏បានដែរ a លើ b ស្មើ c លើ d ស្មើ e លើ f យើងអាចដាក់បូក a បូក c បូក e លើអីគេ b បូក d បូក f បានដូចនេះណាឬក៏បើសិនជាក្នុងចំណោម2ហ្នឹងមួយណាដាក់សញ្ញាដកប្រភេទមួយណាដាក់ដកតួណាដាក់ដកអញ្ចឹងភាគបែកវាដាក់ដកទៅតាមហ្នឹងឧបមាថាលោកគ្រូដាក់ថាa ដក c a ដក c ចុះ b អាចដាក់ដក d បានដែរដាក់ត្រូវគ្នាដាក់ឲ្យត្រូវគ្នាតាភាកយកដាក់មិនភាកបែងវារបស់វាហ្នឹងទឹកត្រូវដាក់អញ្ចឹងដាក់ឲ្យស៊ីគ្នាអត់ដឹងតែរឿងតែប៉ុណ្ណឹងគឺធ្វើលំហាត់អនុវត្តអត់ខុសទេហើយលោកគ្រូសុំបញ្ជាក់ថាកន្លែងនេះកន្លែងឧទាហរណ៍ជាលេខជាក់ស្ដែងនេះមិនមែនត្រឹមថាតែបូក
បានអូនសាក់ដាក់ដកក៏បានដែរអូនយកអីគេយក15ដកយក15ភាគយកភាគយក15នេះអនុវត្តឡើយយកសេដកអាយក15ដក3មើល15ដក3នៅសល់12មែនអត់ហ៎អញ្ចឹងភាគបាយនេះយក25ដក5 25ដក5នៅសល់25ដក5សល់20អញ្ចឹង12ភាគ20អូនសម្រួលមើលអូនសម្រួលមើលសម្រួលនឹង4ណា12ចែក4សល់3អឺ20ចែក4សល់5នៅតែរក្សាអឺ3ភាគ5ដូចគ្នាដដែលអត់ខុសទេអូនណាអញ្ចឹងឧទាហរណ៍ជីលេខឲ្យអូនមើលជាក់ស្ដែងឲ្យអូនជឿទុកចិត្តថាអឺលក្ខណៈសមាមាត្រនឹងលក្ខណៈសមាមាត្រឬក៏ផលធៀបស្មើតគ្នាគេអាចធ្វើអញ្ចឹងបានអូនតោះអញ្ចឹងចាប់ដើមធ្វើបន្តទៀតយើងដាក់ចម្លើយអូនយល់រូបមន្តហ្នឹងអូនធ្វើចម្លើយហ្នឹងដើម្បីឲ្យស៊ីឲ្យចូលរូបមន្តហ្នឹងលំហាត់ហ្នឹងធ្វើឲ្យចូលអញ្ចឹងដាក់ចម្លើយមកតោះលោកគ្រូដាក់អញ្ចឹងហើយដាក់ថារកតម្លៃ B ຕົងកຕົងករកតម្លៃ B ហើយអានេះស្រង់សមត្ថកម្មអ្វីដែលគេប្រាប់មកសមត្ថកម្មទី1ហើយសមត្ថកម្មទី2ស្រង់មកអញ្ចឹងឥឡូវលំហាត់ហ្នឹងរបៀបធ្វើអូនលំហាត់ប្រភេទហ្នឹងគឺយកសមត្ថកម្មទី1យកមកសិនអឺដាក់ថាដោយ A ធៀប B ស្មើនឹង5ធៀបនឹង18មែនអត់អូនអាហ្នឹងយកអាហ្នឹងមកធ្វើអញ្ចឹងយើងអាចសរសេរឬណាផលធៀបទៅសេរឲ្យទៅជាពភាកទៅសេរទៅជាពភាកបើការលំហាត់លេខ1ម្សិលមិញលំហាត់លេខ1ម្សិលមិញឧទាហរណ៍ថាលោកគ្រូដូចផ្លេចប្រធានលំហាត់ម្សិលមិញឧទាហរណ៍ថាចេះម្សិលមិញថាចេះ4ធៀប7 4ធៀប7ស្មើនឹង x ធៀប5ពីម្សិលមិញលោកគ្រូប្រាប់ឲ្យបងអូនទៅសេរទៅផលធៀបទៅសេរទៅជាផលចែកដាក់4ភាគ7ស្មើនឹង x ភាគ5មែនទេលោកគ្រូសេរអញ្ចឹងបាទនេះបើសិនជាយើងទៅសេរទៅអញ្ចឹងដែរទៅសេរទៅអញ្ចឹងដែរយើងទាញតាមលក្ខណៈនេះវាអត់កើតទាញតាមលក្ខណៈនេះវាអត់ត្រូវអញ្ចឹងលោកគ្រូត្រូវតែបដូរបន្តិចណាបដូរតួចុងតួមធ្យមវានេះអឺចាំមើលលោកគ្រូដូរមិនអូនមើលអាប្រភេទនេះអឺលោកគ្រូសេរ4ភាគ7ស្មើនឹង x ភាគ5មែនទេអានេះ4ធៀបអាធៀបហ្នឹងគឺមានចែក4ធៀប7មានន័យថា4ចែកចែកនឹង7 x ធៀប5មានន័យថា x ចែកនឹង5មែនអត់អញ្ចឹងប៉ុន្តែលោកគ្រូអាចដូរលោកគ្រូអាចដូរបានលោកគ្រូដូរមិនអូនលោកគ្រូដូរមិនដូរលេខ7មួយ x ដូរតាមតួចុងតួមធ្យមយើងដូរខ្វែងអាចផ្លាស់បដូរគ្នាបានអាចដូរសរសេរទៅឬ4លើ7ស្មើទៅនឹងអីគេស្មើនឹងអឺ sorry 4លើ x 4លើ x លោកគ្រូដូរ x មកខាងណែដូរ x មកខាងណែ x មកឡើងលេខ7 7ឡើងមកខាងនេះវិញឃើញទេទៅជា7ឡើងមកលើភាគយកចេះវិញចេះនេះអាចដូរមកចឹងបានណោះអូនជឿហ៎អូនជឿថាអាចដូរចឹងបានបើបងអូនទុកចិត្តអូនសាក់ទាញរក x មកឥឡូវអានេះដាក់តាមលំនាំសិនមិញពេលដែលយើងទាញរក x យើងមិនគុណខ្វែងមែនទេគុណខ្វែងមិញលោកគ្រូប្រាប់សិនមិញយើងយក4គុណ5ចេះមក4គុណ5ចែកនឹង7ត្រូវទេมันស្មើនឹង20ភាគ7ហើយចុះនេះបើយើងទាញរក x យើងគុណខ្វែងចឹងដែរអត់ទាញរក x ក៏យើងគុណខ្វែងនេះមានន័យថាគុណខ្វែង4គុណ5នេះស្មើនឹង4គុណ5ហើយចែកត្រឡប់ឡើងលើវិញចែកអាហាត្រឡប់អាភាគយកនេះវិញ7ចឹងដូចគ្នាឃើញអត់អញ្ចឹងតម្លៃ x នៅតែ4គុណ5ចែក7ដូចគ្នាមានន័យថាការសរសេរដូនឹងគឺអាចសរសេរចឹងបានគេអាចសរសេរដូចឹងបានណាអូនប៉ុន្តែដូបានតែដូខ្វែងឯងมันអាចដូអូថតថាអីលោកគ្រូខ្ញុំចង់ដូចេះអាលេខ5ទៅក្រោមលេខ4អាលេខ7មកក្រោម x បានទេអត់បានទេដូចឹងអត់បានទេដូបានតែខ្វែង7ដូមួយ x នេះដូកន្លែងគ្នាបានដូខ្វែងឬក៏លេខ4ដូមួយ5ចេះបានដូចឹងបានណាអូនយល់ឡើយហ្នឹងចាំលក្ខណៈមួយហ្នឹងអូនលំហាត់ហ្នឹងគឺត្រូវតែយល់ចឹងអបើសិនជាលោកគ្រូអញ្ចឹងអត់ដល់យើងលោកគ្រូទៅសេឬក៏យើងទៅសេទៅជាលក្ខណៈសមាមាត្រមិនទៅសេទៅជា a ភាគ b សេអញ្ចឹងសិនថ្ងៃក្រោយយើងអាចទាញកាត់យកតែម្ដង a ភាគ b 5ភាគ18បើសិនជាលោកគ្រូទាញទៅមុខបើសិនលោកគ្រូទាញទៅមុខតាមលក្ខណៈនេះយក5យក a + 5ស្មើនឹង b + 18 + 18អូនធ្វើទៅមុខទៀតដោះស្រ័យវាអត់ចេញវាអត់ចេញទេបើធ្វើអញ្ចឹងបើមើលមិនបានដោះដូរអញ្ចឹងទេអូនធ្វើអត់ចេញអញ្ចឹងមានតែដូរខ្វែងដូរខ្វែងចេះដូរខ្វែងហ្មងនេះឬដូរខ្វែងនេះលោកគ្រូប្រាប់អញ្ចឹងដូរអីគេ
đã thả chè đã nè nú rứ cho vào toạt rứ ơn đã rứ mó à phía prám của khoái đô tam đẹp nạ khoái mó chẳng à à bế đô mùi lịch prám đô cả lại như đô cả lại như chỗ đô lại như nấu lịch prám mà nấu lại bế bế là từ lại lịch prám tao chè đó bế là cũ đô chẳng smile từ mộc tam đẹp cả nạ phó thiếp smile to nè smile từ mộc phía dọc bộ phía dọc giờ a bột bể l pram bột đọp pram bảy nè mấy đại ôn lùm hạt cái này nắng ôn riêng một mai thì cái phủ ấy để thà ôn đã đại chùa bị môn máu cả nà đại chùa bị môn máu thay sập rập ôn cứ vi riêng bị bạn tới giờ riêng sập bảy chập bờ cứ tuần sau vô lệ chẳng ôn chi viêm phơi ở bàn chỉ đón pê là mưa là cụ hới ôn phơi lằng vinh đáp ôn vô ai phơi bàn này nữa chân mơ lại nâng đây là khu ưu thọ nâng ở dồn hơi mà thưa lại đi hay là khu xong prap rừng mới bị chạm mà đón tiết á xong bị chạm đón tiết cả lại nâng cái ách đồ đồ lẹ cả nạn đồ bàn ôn mơ bê thưa lùm hát tới thà nạp hiệp đây là khu bàn ưu thọ từ mục mấy nhá là khu phía thà bà sân thì dương pra lẹ cả nạn bột to ní dô a bột prám b bột đọc bằng bấy từ mục đó bê dương tớ thưa tớ bị kẹn này thì ai thưa từ mục đọc sẽ ở a b trên ba này chấn miền tại ôn đo đồ nè vì thi sa chlạt dương miền phía bây chlạt bao giờ nó dương tự này về cái này về đo đồ đây là khu chân máu bàn a bột bề đo p a bột bề nâng hơi đây dương do sao mặt cam thì pi nhưng mà chỉ nuôi lại nâng á đại a bột bề nâng đồng lại a bột bề mà ổn ôn a bột bề về mà rồi sam sập phẩm bảy mới nói anh ấy pram bột đập bảy pram bột đập phẩm bảy nít bột lệ chạy sài nó pram bột đập phẩm bảy bột chạy sài như mà phây mà ổn mà phây bảy mẹ nè ổn chắc ổn vô mà rồi sam phẩm bảy chạy nhưng mà phây bảy má ổn chạy tịnh má thôi mà thì chạy mà chạy đại vậy chạy nhưng mà phây bảy ổn mơ cái tôi với cái tôi với lệ phẩm bảy chắc đại lệ phẩm má với ai chạy đại chẳng miền đại tại lệ phẩm muối mẹ nè bộ mũi bay đón đập bầm bay sang đập bay sôn tra mũi bộ mũi pi đón đập pi đập bay sôn chân chầm lại với khơi phạm mũi à cô đau dương cô bầm non dương khi chọn rộp tại b à chọn rộp ai bảo chọn rộp tại b ôn mơ nè ôn mơ lại nè nè khá phơ đo lại nè hơi ở vô lệ ở vô là tơ phơ mấy đập bay đọc giải tì rộp b cả ôn mơ phó thiếp mà to nè a phía phạm vì mà nâng b phía đập bầm bay b phía đập bầm bay vì mà bần này à bạn nói smart bạn này viết smart của mũi chân miên đây tha a phía prám smart của mũi b phía đầm bảy có smart của mũi đây ôn vô lại nắng ôn chơi tiên lại nắng ấy ôn mà tha lực hữu miên a smart b smart c smart d smart phi chân lực hữu xua mà xua tha ta đầm lại a smart mà đầm lại a smart mà chơi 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 ôn chơi chơi đầm lại a và còn smart phi ấy chắc b smart mà b có smart phi đấy cho c smart mà c có smart p d có smart p mình thấy thả nó smart to cái này là hốt với smart cái này smart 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 lịch p chậm lại với lịch p mình thấy thả nó có chăng này a phía pram smart mà a phía pram cứ phần muối cho b phía đầm bảy có phần muối cho anh ấy a bột b lên đấy smart mà đó smart phần muối đã ôn vô lại nắng chăng mình thấy thả tầng o nắng đông na muối tua na muối có smart nắng phần muối đã ôn vô lại nắng ấy ôn vô lại nắng để smart to cái này nắng bật vô hơi dương chập đam rộp b bê là rộp b dương ảnh vô ảnh màu thì dương cắt thẩm nghĩa cắt thẩm nghĩa dương đã thả b là đập bằng bảy b là đập bằng bảy với sma mãn đây là của bạn xua một chạm ấy xua là của xua xó b sma mãn xó b ní b sma pi chứ dương cắt vô lãnh nắng b là đập bằng bảy sma nắng trám mùi cô đào dương tiên rộp b nọ mạch b cứ sma nắng bỏ lịch đầm bảy thì bài ní bỏ một hàng này côn bằng mùi côn là đập bảy côn đập bảy côn mọt tế mà phụ mùi bảy đó sai em bảy xem bảy trả bốn phụ mùi đó phụ mùi được bốn đọc anh mà rồi bằng bảy ok chậm lại với khơi bình năng đôi chân này đôi chân này đôi chân này đồng lại b để dân trâu đó cứ khơi mà rồi số bằng bảy chọc chân chỗ đó tông khó có thưa lùng non bài năng đài lực cú chưa tha ôn ai thưa bàn ai thưa bàn nó ôn thưa mà thưa bàn là lùng non tại mũi lùng non tại mũi còn là tha cái lại ní cái rock x mình này thằng lại rock x với trâu nên chỉ mua giờ anh ấy rock a nè này a nó mốc thôi nhé a nó mốc mớ ôn mớ đô tà lê chả anh ấy đô tà so anh ấy a b anh ấy x y chẳng lùm hạt à khang lơ kia rò à khang lơ kia rò b à khang cỏm
គេរក x រក x រអាមុខមានន័យថាដូចយើងនេះរក a បើសិនបើសិនលំហាត់នឹងរក a បើសិនលំហាត់កន្លែងហ្នឹងគេដាក់ថារក a អញ្ចឹងកន្លែងហ្នឹងយើងដាក់ a ទៀតមកដាក់ a ភាគអីគេ a ភាគ5ស្មើនឹង6ដែរទាញរក a មកស្មើ6គុណ5 6គុណ5ស្មើ30អូនអញ្ចឹងចម្លើយរបស់វាគឺអញ្ចឹងអញ្ចឹងមានន័យថាបើសិនលំហាត់នឹងរក x យើងយកអាណាដែលពាក់ព័ន្ធអីអញ្ចឹងអូនមើលអូនធ្វើអានេះអូនធ្វើខ្ទង់កនឲ្យយល់ធ្វើខ្ទង់កនឲ្យយល់អូនអាចធ្វើខ្ទង់ខបានដោយខ្លួនឯងអញ្ចឹងយើងអាចប្រើសមត្ថភាពខ្លួនឯងធ្វើខ្ទង់ខបានអូនគិតថាចេះហើយអញ្ចឹងលំហាត់ថ្ងៃក្រោយដែលចេញរបៀបនេះបងអូនប្រកាសជាធ្វើបានអត់មានពិបាកទៀតទេអញ្ចឹងអ្វីដែលសំខាន់លោកគ្រូចង់ឲ្យបងអូនចាំចាំលក្ខណៈផលធៀបស្មើតគ្នានេះមួយហើយអាចចេះដោះដូរចេះដូរគុណខ្វែងដូរតាមលក្ខណៈខ្វែងនេះណាឲ្យយល់ពីលក្ខណៈខ្វែងហ្នឹងបងអូនពិនិត្យមើលហើយយកចិត្តទុកដាក់ស្ដាប់លោកគ្រូអ្វីដែលលោកគ្រូបានប្រាប់ហ្នឹងបងអូនអាចធ្វើបានអង្គយល់ហើយណាអញ្ចឹងសំខាន់ជួបដំបងដោយលោកគ្រូបានបញ្ជាក់ហ្នឹងលោកគ្រូថាជួបដំបងថ្មីសម្រាប់បងអូនបងអូនសុពេចសិពិលរៀងងងឹតអត់សូវច្បាស់ទេដល់ពេលបងអូនធ្វើច្រើនដងទៅជួបវាដដែលដដែលទៅទៅជាភ្លឺចាស់ហើយស្វាងស្វាងចាស់ដូចយើងទៅតែស្វាងពីងងុយដេកអញ្ចឹងណាអូនអូខេអញ្ចឹងប៉ុណ្្នឹងចុះណាអរគុណសម្រាប់ការចូលរួមធ្វើលំហាត់ជាមួយលោកគ្រូណាកុំភ្លេចធ្វើលំហាត់ទុំខនេះឲ្យលោកគ្រូសរសេរខមមិនចម្លើយមកហ្នឹងហើយជួបគ្នាវីដេអូក្រោយអូខេសុខសប្បាយទាំងអស់គ្នា